វិធីខ្លាចជាមនុស្សស្រីដែលគេឯងចូលចិត្តតាំងពីជួបលើកដំបូងគ្មានមនុស្សណាចង់នៅជិតមនុស្សដែលធ្វើចរិតមើងម៉ាត់គ្រប់ពេលនោះទេមុខស្មាស្មាកាយវិការមុំតំគ្រាន់តែឃើញសឹងតែមិនហ៊ានហាមនិយាយរកដើម្បីខ្លាចខ្លួនជាមនុស្សស្រីដែលមានមន្តស្នេហ៍គ្រប់គ្នាចូលចិត្តស្រឡាញ់ចង់រាប់អានតាំងពីជួបលើកដំបូងនៅពេលតាមកណាគួរតែមានទម្លាប់ដូចខាងក្រោមនេះ1. ញញឹមការញញឹមគឺបង្ហាញពីភាពរួសរាយរាក់ទាក់តួអ្នកមិនសូវចេះនិយាយក៏ដោយអ្នកក៏អាចបង្កើនភាពស្និទ្ធស្នាលជាមួយមនុស្សជុំវិញខ្លួនមានគេចូលចិត្តនិងមានមន្តស្នេហ៍ 2. ស្ដាប់និងសម្លឹងកែវភ្នែកទៅដល់កន្លែងណាបើភ្នែកអ្នកនឹងដៃរវល់តែជាមួយតែទូរស័ព្ទមិនចាប់អារម្មណ៍លើអ្វីទាំងអស់ក៏មិនសមដែរគួរតែចេះស្ដាប់និយាយសន្ទនានិងសម្លឹងមើលភ្នែកទៅបង្ហាញពីសីលធម៌និងការយកចិត្តទុកដាក់ចំពោះអ្នកដទៃ3. និយាយផ្អែមសម្ដីប្រៀបបាននឹងអាវុធសំខាន់ពេលជួបគ្នាលើកដំបូងធានតែប្រើសម្លេងកាចឬក៏និយាយឮៗពេកគេអាចនឹងវាតម្លៃអ្នកភ្លាមមិនមែនឲ្យតែនិយាយផ្អែមគួរឲ្យជ្រេញនោះទេតែត្រូវចេះប្រើសម្ដីទន់ភ្លន់ 4. កុំនិយាយមិនល្អពីអ្នកដទៃនិយាយដើមមិនល្អពីអ្នកដទៃដាក់មនុស្សទើបតែស្គាល់គ្នាគេអាចគិតថាអ្នកជាមនុស្សមាត់ដាច់ថែមទាំងបាត់បង់ទំនុកចិត្តចំពោះអ្នកទៀតផង 5. ចេះលេងសើចខ្លះមើងម៉ាត់ហើយក៏ចេះលេងសើចទើបគួរឲ្យស្រឡាញ់ពិតប្រាកដបើមាត់ចប់គ្រប់ពេកមើលទៅគួរឲ្យធុញណាស់គ្មានអ្នកណាចង់នៅក្បែរទេ 6. ចិត្តល្អមានមុខមាត់ស្អាតរាងស្អាតនៅមិនទាន់គ្រប់គ្រាន់ទេបើមានសន្តានចិត្តល្អថែមមួយមុខទៀតទើបជាភាពតាក់ទាញលេចធ្លោ 7. ស្លៀកពាក់សម្លៀកបំពាក់គឺជារបស់ក្រៅខ្លួនតែមនុស្សភាគច្រើនតែងតែវាតម្លៃមុនគេទោះគ្មានកាអាឬក៏របស់ថ្លៃថ្លៃក៏គ្មានបញ្ហាដែរសំខាន់ត្រូវចេះរៀបចំតុបតែងខ្លួននិងស្លៀកពាក់ទៅតាមកាលៈទេសៈទៅមើលទៅមិនធ្លាវខុសគេខុសឯង